ូមព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺជាស្ដេចនៅលើពិភពលោកទាំងមូលបានប្រទានសេចក្តីសុខសាន្តដល់ប្រជារាស្ត្ររបស់ព្រះអង្គទាំង8កោលោកផែននៃនេះទុំគុំសមកំផងសូមអង្គការពីថែរក្សាប្រជារាស្ត្ររបស់ព្រះអង្គឲ្យបានរស់នៅក្នុងជំនិតសេចក្តីសុខសាន្តនៅក្រោមជំនឿអ៊ីស្លាមនេះទ្រង់សូមការពីថែរក្សាប្រជារាស្ត្ររបស់ព្រះអង្គអង្គពួកគេបានប្រកបដោយព្រះជាស្ដេចនេះទ្រង់ប្រកបដោយសេចក្តីស្លាញ់នឹងសេចក្តីមេត្តាករណារបស់ទ្រង់ទ្រង់គង់សូមរងប្រទាននឹងការពារគ្រប់បានគ្រប់មេការទាំងអស់ទាំងជួយសង្គ្រោះទាំងលើកតម្កើងដើម្បីប្រជារាស្ត្ររបស់ព្រះអង្គបានឈរមាំហើយនឹងលើកដៃហាមាត់ជ្រៀងចម្រៀងសរសើរដំណើរព្រះនាមទ្រង់នៅអស់កាលជានិច្ចដរាបតរៀងទៅក្នុងព្រះអង្គម្ចាស់ព្រះយេស៊ូវជីវិតត្រង់ព្រះអង្គអាមែន។